អនុញ្ញាតសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីមេត្រីសូមស្វាគមន៍មកកាន់សារព័ត៌មាន SC Hot News ជាថ្មីម្ដងទៀតបាទពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមិនមានជាព័ត៌មានអីក្តៅឬក៏ជាព័ត៌មានអីថ្មីក្នុងការចែករំលែកជាមួយបងប្អូនទាំងអស់គ្នានោះទេក៏ប៉ុន្តែថ្ងៃនេះខ្ញុំមានជាប្រធានបទមួយដ៏រសើបនិងជាប្រធានបទដ៏វាចាក់ stress មួយក្នុងសង្គមកម្ពុជាយើងអស់ជាយូរមកហើយហើយបញ្ហានោះគឺថាបញ្ហាក្មេងទំនើង បាទអាក្មេងទំនើងកាប់ដាបអូសកំបិតវាយដំច្រំធាក់គ្នាហ្នឹងកាប់ប្លន់អីហ្នឹងបាទអញ្ចឹងខ្ញុំនឹងមានជាមតិយោបល់ខ្លះខ្លះៗដើម្បីមកជជែកវែងញែកជាមួយបងប្អូនទាំងអស់គ្នាដើម្បីបង្ហាញទៅជាការព្រួយបារម្ភនិងជាគំនិតអណាបងប្អូនបាទបាទនិយាយទៅខ្ញុំចង់តែគ្រប់គ្រងឲ្យកម្ពុជារបស់យើងនឹងមានទោសប្រហារជីវិតទេបងប្អូនបាទអានេះនិយាយនិយាយត្រង់និយាយការពិតនិយាយចេញពីចិត្តបាទចាំមើលមើលចង់ឲ្យដាក់ទោសប្រហារជីវិតពូវាម្ដងមើលអាអាពូករណីកាប់សម្លាប់អឺប្លន់សម្លាប់ឬក៏អាករណីកាប់គ្នាសម្លាប់នឹងបាទខ្ញុំយូរទៅដូចជាមានអារម្មណ៍ថាចង់អញ្ចឹងបងប្អូនចង់ឲ្យកម្ពុជាយើងមានទោសប្រហារជីវិតបងអាណាដែលកាប់គេកាប់គេស្លាប់ចាប់វាបានដាក់ទោសឲ្យប្រហារជីវិតហ្មងអញ្ចឹងបានពួកវារៀងដល់ពេលអាពូដែលក្លាយក្លាយទៀតវាឃើញទៅវាគិតថាហេអត់ស្រួលទេណាតែគេចាប់បានគេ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 ដាក់ទោសឲ្យប្រហារជីវិតវិញហើយអញ្ចឹងបានពួកវារៀងចាលប៉ុន្តែគាត់តែថាស្រុកខ្មែរយើងវាអត់មានក្នុងច្បាប់ធម្មនុញ្ញដែលថាដាក់ទោសប្រហារជីវិតទេប៉ុន្តែចិត្តខ្ញុំខ្ញុំចង់ឲ្យតែអញ្ចឹងបងប្អូនបាទអ្នកខ្លះចេញពីធ្វើការមកអត់ដឹងអីសោះចេញយប់ម៉ោង1 10 2 10អីគោបំណងជីទៅផ្ទះទេតែពួកអាចង្រៃក្មេងស្ទាវមួយចំនួនហ្នឹងឃើញគ្នាដេញគ្នាកាប់គ្នាស្លាប់បាទអាគ្នានោះខំទៅត្រុករាល់ថ្ងៃធ្វើការបង់ធនាគារផ្ញើលុយឲ្យម៉ែផ្ញើលុយឲ្យអីនៅស្រុកប្អូនរៀនផងអីផងបែរមកជាត្រូវបង់ជីវិតដោយសារតែពួកអាចង្រៃអស់ហ្នឹងណាហើយអញ្ចឹងបានថាពួកអានេះទុកអត់អត់អត់ចម្រើនដល់សង្គមជាតិអត់ចម្រើនដល់ដល់ដល់ប្រទេសយើងទេពួកអានេះនោះអ្នកខ្លះ15 16ឆ្នាំ17ឆ្នាំហ្នឹងរៀនមិនទាន់នឹងចប់វិទ្យាល័យផងបាទជក់បរិយជួយបែកស្លុយពេញណាពេញតែណីបង្កើតជាបពពួកដើរកាប់គេកាប់ឯងរហូតដល់ស្លាប់អីចឹងទៅហើយករណីនេះគឺជាករណីមានជាក់ស្ដែងណាបងប្អូនកុំឲ្យទៅថាខ្ញុំនេះចេះតែនិយាយកន្លងមកបងប្អូនយើងប្រកាសជាដឹងហើយនៅព័ត៌មានទាំងអស់ហ្នឹងបាទ15 16ឆ្នាំទេហ៊ានកាន់ដាវកាន់កបិតហ្នឹងដេញកាប់គេកាប់ឯងបង្កជាភាពចលាចលឲ្យគេនោះស្លាប់ពីការអស់មួយជីវិតអីចឹងទៅព្រុតប្រាស់ប្រពន្ធកូនម្ដាយឪពុកបងប្អូនក្រុមគ្រួសារគេទាំងដាគេមិនទាន់ដឹងអីសោះទាំងដាខ្លួនឯងហ្នឹងមិនទាន់អាខ្លះស្រួលស្រួលមិនទាន់ជ្រុះក្បាលជ្រុះបល័យពីក្បាលហ្មងបាទហ៊ានលើកដៃសម្រាប់ជីវិតមនុស្សជីវិតមនុស្សថ្លៃណាបងប្អូនបាទយើងគិតមើលទៅឲ្យពួកវាលើកដៃមកសម្រាប់ស្រួលស្រួលអ្នកខ្លះមិនទាន់នឹងបានសងគុណឪពុកម្ដាយផងត្រូវពួកវាសម្លាប់ដាច់អើយអាជីវិតគេខ្លាំងបងប្អូន15 16ឆ្នាំទេគ្នាខំតែត្រុកបាទរលុយជួយឪពុកម្ដាយជួយគ្រួសារគ្នាខំណាស់តម្រាំរលុយបានទិញម៉ូតូមួយគ្រឿងពីរគ្រឿងដើម្បីជិះទៅធ្វើការតែវាចង្រៃត្រូវពួកអាចោលមកទៀតនឹងប្លន់ឲ្យសម្រាប់អាយអាខ្លះទៀតគេចាប់ដាក់គុកឲ្យអត់រៀងទេអត់រៀងទេចេញមកប្រព្រឹត្តបទល្មើសលើសដើមទៀតបាទអាគេចាប់ដាក់គុកប្រហែលដងអត់រៀងចេញមកប្រព្រឹត្តបទល្មើសដដែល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 យូរយូរទៅវាវាសឹងថាវាឡាញ់ខ្លាចគុកហ្នឹងបាទទេអានេះខ្ញុំមិននិយាយប៉ះពាល់ដល់ប្រព័ន្ធច្បាប់ស្រុកខ្មែរទេណាបាទខ្ញុំចង់និយាយថាពួកវានឹងចូលគុកម្ដងជាពីរដងហើយនៅតែមិនរៀងនៅតែប្រព្រឹត្តទៀតចឹងហើយបានជាខ្ញុំគាំទ្រឲ្យស្រុកខ្មែរយើងមានទោសប្រហារជីវិតបាទតែខ្ញុំបានតែនិយាយទេបងប្អូនតែខ្ញុំមិនទាន់ដឹងថាវាដំណើរការច្បាប់នឹងគេត្រូវលក្ខខណ្ឌឯខ្លះទេតែចិត្តខ្ញុំខ្ញុំចង់ចឹងមែនមើលតែអាណាហ៊ានលើកដៃសម្រាប់គេនេះចាប់ឯងបានដាក់ទោសឲ្យប្រហារជីវិតហ្មងកុំឲ្យឯងមានជីវិតរស់ទៀតឲ្យវាដឹងស្លាប់ទៅម្ដងឲ្យរៀងកុំឲ្យចេញមកវានាំតែធ្ងន់ផែនដីពួកអស់អានេះនោះធ្វើឲ្យសម្លាប់គេធ្វើឲ្យគ្រួសារពុកម្ដាយគេបាទមានវិបដិសារី បាទអញ្ចឹងអូបើនិយាយទៀតវាវែងឆ្ងាយទៀតណាបងប្អូនប៉ុន្តែថ្ងៃនេះខ្ញុំមានតែប៉ុណ្ណឹងទេបងប្អូនប៉ុន្តែបើសិនជាបងប្អូនមានជាមតិយោបល់អីផ្សេងៗបងប្អូនអាចបញ្ចេញបានណាបញ្ចេញជាមតិយោបល់ពាក់ព័ន្ធជាមួយនឹងបញ្ហាក្មេងទំនើងនេះអញ្ចឹងថ្ងៃនេះខ្ញុំអស់ហើយបងប្អូនខ្ញុំសូមអរគុណសូមជម្រាបលា។